ដែលបានបង្កប់ពីលើកមុនៗនៅពេលនេះសកម្មជនដីធ្លីរាប់សិបនាក់បានជួបជុំលើកបដាថ្លែងសារនឹងដើរហែកក្បួនតាមផ្លូវដាក់ញាត់នៅក្រសួងហាផ្ទៃក្រសួងយុតិធធម៌និងនៅតុលាការកំពូលនៅព្រឹកថ្ងៃ 16 ក្រោយពីប្រមូលផ្ដុំលើកបដារូបថតសកម្មជនដីធ្លីដែលជាប់ឃុំឃាំងនៅសំដែងមតិនៅមុខក្រសួងមហាផ្ទៃរួចមកតំណាងសកម្មជនដីធ្លីត្រូវបានអនុញ្ញាតឲ្យចូលដាក់ញត្តិនៅក្រសួងមហាផ្ទៃញត្តិជូនលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃ ត្រូវបានសហគមន៍បង្កសហគមន៍ដីធ្លីនៅខេត្តសៀមរាបនិងនៅខេត្តបាត់ដំបងធ្វើឡើងផ្សេងៗពីគ្នាញត្តិដីធ្លីទាំងនោះបានស្នើសុំលោករដ្ឋមន្ត្រីឲ្យអន្តរាគមន៍ទៅមន្ត្រីថ្នាក់ក្រោមកុំឲ្យប្រើអំពើហិង្សាលើប្រជាពលរដ្ឋក្រីក្ររងគ្រោះដោយសារការរំលោភដីធ្លីហើយជំរុញឲ្យមន្ត្រីថ្នាក់ក្រោមស្វែងរកដំណោះស្រាយដោយសន្តិវិធី ក្រុមសកម្មជនដីធ្លីបានស្នើសុំអន្តរាគមន៍ជាបន្ទាន់ពីលោករដ្ឋមន្ត្រីក្រសួងយុតិធធម៌ត្រូវកាន់ស្លាវតោឲ្យបញ្ជូនសំណុំរឿងស្ត្រីទាំង10នាក់និងព្រះសង្ឃ1អង្គទៅតុលាការកំពូល សំណុំរឿងក្តីលើសកម្មជនដីធ្លីនិងព្រះសង្ឃកាលពីថ្ងៃ 16វិច្ឆិកាឆ្នាំ2009ត្រូវបានតុលាការស្លាដំបងរាជធានីភ្នំពេញសម្រេចដាក់ពន្ធនាគាររយៈពេល 1 ឆ្នាំនិងពិន័យជាប្រាក់ 2 លានរៀលក្នុងម្នាក់ៗបន្ទាប់មកនៅថ្ងៃ 23 មករាតុលាការស្លាវតោបានយកសំណុំរឿងក្តីនោះមកកាត់ម្ដងទៀតហើយសម្រេចមិនដោះលែងអ្នកទាំងនោះដោយបានត្រឹមតែបន្ធូរបន្ថយទោសប៉ុណ្ណោះ ដំណាងក្រសួងមហាផ្ទៃក្រសួងយុតិធធម៌និងតុលាការកំពូលបានទទួលយកញត្តិទាំងនោះពីសកម្មជនដីធ្លីហើយសន្យាថានឹងបញ្ជូនបន្តទៅកាន់លោករដ្ឋមន្ត្រី